ជាសហព័ន្ធមួយមានគុណភាពខ្ពស់ចាប់តាំងពីឋានៈដឹកនាំរហូតដល់កីឡាករកីឡាករនីសហព័ន្ធកីឡាតៃខ្វាន់ដូ ITF ទទួលបានការកោតសរសើរនិងវាតម្លៃខ្ពស់ពីឋានៈដឹកនាំកីឡាករគ្រប់ជាន់ឋានៈមានប្រសាសក្នុងកម្មវិធីមហាសន្តិបត្តិថ្មីនេះរបស់សហព័ន្ធកីឡាតៃខ្វាន់ដូ ITF កម្ពុជាអាយ៉ដាំប៊ុនសុកអគ្គនាយកនៃអគ្គនាយកដ្ឋានកីឡាបានវាតម្លៃខ្ពស់ក្នុងការកោតសរសើរចំពោះការសម្រេចចិត្តរបស់អាយ៉ដាំទេសរដ្ឋមន្ត្រីកៅរាមីប្រធានគណៈកម្មវិធីសិទ្ធិមនុស្សកម្ពុជានិងជាប្រធានសហព័ន្ធកីឡា Taekwondo ITF កម្ពុជារួមជាមួយនឹងក្រមអតពលិកជាសហព័ន្ធដែលមានគុណភាពមានប្រជាប្រិយភាពនិងត្រូវបានអន្តរជាតិស្គាល់កម្ពុជាកាន់តែច្បាស់ក្រុមកីឡាករកលាការណី Taekwondo ITS គឺមានវិន័យល្អទាំងការវឹកហាត់ស្្នាក់នៅក្នុងកាហូបចុកដែលខ្ញុំតែងលើកឡើងក្នុងកិច្ចប្រជុំនានាជាមួយនឹងគ្រូបង្វឹកបណ្ដាសហព័នកីឡាជាតិផ្សេងផ្សេងទៀតស្ថិតនៅក្រមកីឡាកលាការនីជំនឿជាតិកម្ពុជាឆ្នាំកន្លងទៅដូច្នេះសម្រាប់ការប្រមូលផ្ដុំក្រមជំនឿជាតិឆ្នាំនេះ ITS ក៏មានឈ្មោះប៉ុន្តែក្នុងនាមអក្យនិយុកីឡាអាយដอมអក្យនិយុក៏បានអជាស្រ័យពីប្រមុខដឹកនាំសហព័នសម្រាប់ការ កាត់បន្តុយចំនួនមិនដូចការ២ឆ្នាំកន្លងទៅដែលការកាត់បន្តុយនេះគឺធ្វើឡើងតាមគោលការណ៍ពីក្រសួងផងដែរយ៉ាងណាក៏ដោយអគ្គនាយកខាងលើនៅតែដាក់ក្តីសង្ឃឹមជាជាក់ថាអតៈផលឹក ITF នៅតែទទួលបានល្អក្នុងការប្រកួតលើឆាកអន្តរជាតិតាមរយៈការដឹកនាំរបស់អេដាមទីសរ៉បម न्त्री កៃរ៉ាមីកាត់សម្គាល់ដែលថាសហព័ន្ធកីឡាតៃខ្វាន់ដូ ITF កម្ពុជាត្រូវបានសហព័ន្ធអន្តរជាតិទទួលថាជាប្រទេសមានศักยានុពលខាងកីឡាតៃខ្វាន់ដូ ITF ទាំងក្នុងដបនទ្វីបនិងពិភពលោកបើនិយាយខ្លះៗអំពីសមត្ថភាពកន្លងមកដែល ITF ធ្វើបានគឺនៅក្នុងព្រឹត្តិការការប្រកួតជ្រើសរើសជើងឯកពិភពលោកទី21ឆ្នាំ2019នៅប្រទេសប៊ុលការីកម្ពុជាជាប់ចំណាត់ថ្នាក់លេខ13ក្នុងចំណោមប្រទេសចូលរួម87ដោយឈ្នះមីដាយមី1គ្រឿងប្រាក់2គ្រឿងនិងសម្ម្រិត2គ្រឿងព្រឹត្តិការការប្រកួតជ្រើសរើសជើងឯកទ្វីបអាស៊ីឆ្នាំ2018ជាប់ចំណាត់ថ្នាក់លេខ2មានប្រទេសចូលរួមចំនួន20ដោយឈ្នះមីដាយមី8ប្រាក់5និងសម្ម្រិត8គ្រឿងនិងព្រឹត្តិការការជ្រើសរើសជើងឯកអាស៊ីអាគ្នេយ៍ឆ្នាំ2016ក្នុងឋានៈម្ចាស់ផ្ទះកម្ពុជាជាប់ចំណាត់ថ្នាក់លេខ1ទទួលបានមីដាយមី31គ្រឿងម ដែលប្រាក់10គ្រឿងនិងមេដៃសម្ឫទ្ធ11គ្រឿងក្រៅពីនេះក៏ធ្លាប់ឈ្នះមេដៃប្រាក់និងសម្ឫទ្ធក្នុងប្រតិការអន្តរជាតិជាច្រើនទៀតផងដែរ